បាទគឺថាអង់គ្លេសគេហៅគេអូ sun sunrise ឬថ្ងៃរះហើយ sunset គេហៅថ្ងៃលិចហីតែនៅអូស្មាញនេះបាទបងប្អូនបាទមិនបាច់ទៅដងកវត្តភ្នំបាខែងអីទេយើងទៅអូស្មាច់នៅក្រោយវត្តបាទមើលគេហៅ sunset ថ្ងៃលិចបានហើយអូទេសភាពស្អាតមែនតើបាទអត់តោះ បាទបងមិនដែរបងបងនៅអូស្មាច់រយៈពេល2ដល់10ឆ្នាំ3ដល់10ឆ្នាំនេះបងថាដែរស្គាល់ក្រោយវត្តបាទមានកន្លែងថ្ងៃលិចមិនដែរបងចំណាប់អារម្មណ៍មានអារម្មណ៍មិនដែរ អត់ដែលបាត់មកលីងទៅពេលបាត់មកម្ដងទៅដឹង បាទមានអារម្មណ៍ថាជាប់ចិត្តកំមុំ8 10មណ្ដូមែនទេបង ថ្ងៃក្រោយមកទៀត បាទ ស្គាល់កន្លែង មាន girlfriend មានអីបាទមកអង្គុយមើលថ្ងៃលិចថ្ងៃរះបាទនៅក្រោយវត្តបាទនៅវត្តក្រីមគល់ទឹកដីអូស្មាច់អញ្ចឹងដោយសារឥឡូវយកអត់សូវមានទេសភាពស្អាតដោយសារយើងបានកាត់ស្មាកាត់អីអញ្ចឹងវីដេអូនេះមានតែច្រើនមានប៉ុណ្នេះបងប្អូន ក្រោយមករៀងអែមតិចហើយលិចចិត្តផុតជើងភ្នំហើយម៉ោង5កន្លះហើយប៉ុន្តែនៅតែមានថ្ងៃរះស្អាតហើយឧទាហរណ៍នេះបើយើងឡើងលើអាបកគោលអាឈើនោះបានណាគឺមើលថ្ងៃលិចហត់តែអែមទៀតជីវិតយើងគេថាមានកើតនិងស្លាប់អញ្ចឹងដូចគ្នាពេលវេលាថ្ងៃណារះរះហើយលិចវិញគឺអែមតែម្ដងអញ្ចឹងវីដេអូនេះមានអីច្រើនទេលក្ខណៈយើងសែតម្នាក់ឯងអញ្ចឹងណាណា ហើយយើងចង់ចែកម្លែកពីទីតាំងទីកន្លែងដែលមើលថ្ងៃលិចថ្ងៃរះបានដូចគ្នាចឹងអែមទឹកដីអូស្មាច់ខែដល់មិនជ័យគឺទឹកជាទឹកដីសុវណ្ណភូមិមួយបាទមិនធម្មតាទេចេះខ្ញុំថតថ្ងៃលិចថ្ងៃរះបងប្អូនទស្សនាបន្តិចអញ្ចឹងល្ងាចឡើងពីដើមយើងនៅក្រោយវត្តយើងមានទេសភាពស្អាតមានមនុស្សម្នាមកលេងមានបាត់ស្មៅបាត់អីណាតែឥឡូវដោយសារទី1ហ្នឹងគឺដោយសារគាត់បាទម្ចាស់ហ្នឹងគឺគាត់អត់មានការគ្រប់គ្រងឬក៏គាត់កើតអីខ្ញុំមិនដឹងទេមូលហេតុអីហ្នឹងប៉ុន្តែអ្វីដែលទេសភាពស្អាតបាទគឺមើលថ្ងៃលិចបានណាមិនធម្មតាណាបើយើងចេញពីនេះទៅយើងទៅភ្នំប៉ោយក៏មើលថ្ងៃលិចបានដែរតែសំខាន់នោះ អូយអែមមែនតើស្អាតអើយស្អាតឈប់ដាក់កាមេរ៉ាក្រោយឲ្យបងប្អូនមើលវិញបាទហើយទីកន្លែងនេះមានបងប្អូនជាច្រើននៅក្នុងខេត្តឧត្តរមានជ័យហ្នឹងក៏បានស្គាល់និងធ្លាប់បានមកលេងជាញឹកញាប់តែបច្ចុប្បន្ននេះដោយសារគាត់អ្នកគ្រប់គ្រងមកម្ចាស់អត់អត់នៅអញ្ចឹងទៅក៏ស្មៅហើយនឹងព្រៃហ្នឹងវល់ដុះព័ទ្ធជុំវិញប្រែជាកន្លែងដែលមិនស្អាតពីដើមស្អាតណាស់បងប្អូនមានឈើពកមានឈើធំធំជាច្រើនហើយគាត់មកស្ទូចដាក់ តែបច្ចុប្បន្ននេះក៏អត់មានអ្នកមើលថែទៅបងប្អូននឹងហើយសម្រាមអ្នកមកផឹកខ្លះគឺមកយាតអន់បោះចោលហើយពេញភ្នំដូចខ្ញុំអញ្ចឹងវិញបោះកំប៉ុងចោលទៅក្រោមអញ្ចឹងហើយថ្ងៃនេះចង់បដូរបរិយាកាសយើងបែបអឺគេហៅមកមើល sunset លក្ខណៈបែបជើងភ្នំហ្នឹងយើងធ្លាប់តែទៅមើលនៅអង្គរវត្តនៅភ្នំបាខែងអញ្ចឹងទៅឥឡូវនៅខាងខេត្តឧត្តរមានជ័យមានច្រើនកន្លែងមែនតើមានភ្នំប៉ោយកន្លែងលើប និយាយរួមទៅនៅភ្នំស្រួយក៏អាចមើលថ្ងៃលិចបានដែរនៅភ្នំស្រួយក៏ស្អាតដែរប៉ុន្តែមកកន្លែងនេះពេលល្ងាចរៀងស្អាតបន្តិចយើងនឹងមានកន្លែងអង្គុយខាងលើទៀតហេតុអីក៏ខ្ញុំសម្រាយអញ្ចឹងបាទខ្ញុំចាក់អង្គុយលើបាស JBL ហ្នឹងខ្ញុំអង្គុយចាក់ចម្រៀងទៅវាអាចនឹងជាប់ copyright អញ្ចឹងក៏ watch over ថតសំឡេងនិយាយតែម្ដងទៅកុំឲ្យជាប់ពី copyright ហើយកន្លែងនេះមានអារម្មណ៍ថាវាស្រស់ស្រាយពេកណាដល់ពេលយើងពាក់អាវទៅវាបែបថាពេលល្ងាចហើយខ្យល់ព្រាលៗហើយយើងពាក់អាវយើងវារៀងស្អុះអញ្ចឹងទៅយើងក៏ដោះ ហើយស្ដាយមែនតើកន្លែងនេះបបោះតង់ពេលល្ងាចឬក៏ដេកមួយកេងមួយមួយយប់ទៅហើយមាន girlfriend ល្ងាចឡើងអង្គុយដាក់កៅអីទៅហ្នឹងទៅអង្គុយនិយាយរឿងក្នុងចិត្តប៉ុន្តែថ្ងៃនេះមិននិយាយរឿងក្នុងចិត្តទេយករឿងក្នុងចិត្តដើម្បីប្រហើររំសាយតាមខ្យល់តាមអាកាសធាតុហើយយើងដាក់ជាក់ជាក់មកកំប៉ុងពីរកំប៉ុងទៅនិយាយលេងសើចអីបាទកន្លះកេះផឹកតែឯងផុយខ្ញុំឥឡូវក្លិនថ្លើមហើមសួតអស់ហើយមើលតែការចាក់សូរ៉ានេះទៅគឺមិនចាញ់ពូហុយហ្មងទេ បងប្អូនខ្លះស្គាល់ពូហុយអី ហើយនិយាយរួមទៅកន្លែងអូស្មាច់តំបន់អូស្មាច់គឺមានកន្លែងច្រើនមែនទែនតាមជួរភ្នំដងរែកនេះ បើនិយាយពីខេត្តឧត្តរមានជ័យយើងវិញបងប្អូនទទួលជ្រាបហើយគឺសម្បូរប្រាសាទនិងសម្បូរកន្លែងព្រៃគុកជាច្រើនអ្វីដែលសំខាន់គឺប្រាសាទទៅកន្លែងណាក៏មានប្រាសាទដែរនិយាយរួមទៅថៃវាចង់ខ្មាស់យើងវាវាវាកប់យោបល់នឹងវានិយាយមិនថានៅស្រុកខ្មែរកន្លែងមើលគោក៏មានប្រាសាទបុរាណប្រវត្តិសាស្ត្រគេដូនតាខ្មែរបណ្ដាលឲ្យមើលដែរដូចថៃឯងដែលលួចទៅរបស់គេ ហើយចង់បានតែឈ្លានពាននឹងត្រៀមហើយអត់ចេះទទួលស្គាល់ការពិតទេជនជាតិថៃថាថៃមកចោលក្បួនយួនមកចោល